ไบรตันเลือกมาซายที่ไปโจงน้ำมันครัวธนาบอลเขาขึ้นมาเจอมาเจอไทม์เด็ดช่วยมาไม่ได้จำเด็ดตอนนั้นแต่ตอนนั้นสุดมาเจอเนี่ยโจโจเราเตอร์ go แล้วข้างเรารถดังบอลเตอร์ปีเวสแฮมเตอร์เวสแฮมเตอร์มวยไปจูนมาเอาเดวิด go ชารอตโบเวนบอลการมุกตะลึกกระมบาจับเตียบาไบรตันปาราโนใส่ตามดองเพลย์นาซีเกมกระดุยไม้ไปตักกระดาษหน่อยจังกูมาละบอลเยอะเมียนบ้านกันนาเลยที่ปัวไทยดิยิ่งแต่อันยังกัมพูชียังดัดกัมพูชียังเตอเอาการบอลฟาซัมสุดช่วยบานปีเนี่ยจำตีบาซูมเมอร์เบลีสุดมาเชียวช่วยกับบรรดาเตอช่วยบานปีเนี่ยจำตีบาเวบรกันนี่บาจุจัดเรื่องซีเกมอะไรจังใจปีในไทยเลยเอาการบอลแฟมคือมีมันเลือกไอ้ตายยันนักร้อยกอเนี่ยจำที่ช่วยสังกรุบาบานมาเยอะมาเมื่อไรนี่ปีกาตัวมันเป็นเชิงหล่อให้กอประจุนมาเอากลากอบาซัมมาวิลี่เนี่ยซัมมาวิลี่เตียช่วยเราเตอร์นี่คือสายอินเทอร์เน็ตได้บาเราเตอร์ในเวิร์กเราเตอร์ในประจุนมาเราเตอร์มาประจุนมาเอาเราเตอร์กัดในข้างขนมเตอเชื่อจมูกในข้างขนมบาตอดบาเวสแฮมบาจะดังบานบาจะลงเราเตอร์ที่ประจุนเนี่ยเราเตอร์เมนเต้กี่นะเนี่ยยังมามือบากาประจุนบาคล้ายหอยกอกใส่เชิงนี้เมนเต้ต้องเป็นมันสุดปีตะโบนี่มันจะประจุนหอยเราเตอร์กัดบ้าบกบาดิเจนจากข้างไกลnó sau ba trong hàng trong bào tuột bà phải tuần ra như thế mấy mà triêm bà rạp rừng vì Brightonនៅអង្គខាងឆ្វេងលើកជ្រុងចូលទៅខាងក្នុងសន្លឹងឃើញបកោទី2អូជួយមកនេះលើកកោងចូលចូលមកលើកកោងចូលគឺឆាត់ជាឲ្យបងប្អូនយើងលឿនតន់ទៅវិញអើយ Dios លើកម៉ែឌីអូនេះលើកចង់ក្រោះបញ្ចុះឌីអូចង់ភ័យរបបធ្វើការខានមើលបាយបងណាចាយូចូលមើលមកណាចាថាអីទេមកចូលមើល free មកប្រយ័ត្នតែអត់ចូលមើលប្រយ័ត្នណាចាទៀមម្នាក់ប៉ាថៃគឺថោកទៀតស្អាតសៀមអញ្ចឹងយើងកុំប្រើរបស់សៀមចូលម៉ែអូយម៉ែមិនអ្នកលើកនៅស្លាប់ឆ្វេងអូអានោះទាត់បាខុសលបល់យើនេះថែមមកអត់ចូលទីបើសោកស្ដាយមែនទេបើខ្សែការពារបើ Weaver បើឡើងទៅដល់លើបាទប៉ុណ្ណឹងល្មើមកបង zone លោតតែទៅក្បាលឡើងខាងលើពាំងបាល់មួយបញ្ជូនទៅខាងលើទៅបានហើយពី Zammerville សុទ្ធស្ដាប់ពី Brighton ផ្ទះមកស្លាប់ខាងឆ្វេងគ្រប់គ្រងបាល់បន្តលើកសុទ្ធស្ដាប់ជួយមកអ្នកចាំទីក្លាប់កាប់ងាខ្សែការពារក្លាប់កាប់ជែកអូ so respect ការសុទ្ធមិញណែគោម៉េះពីការសុទ្ធមួយជើងប៉ុន្តែត្រូវគេហៅថាជួយសង្គ្រោះបានដោយ defend របស់ខាងក្រុមបាល់ទាត់ West Ham អ្នកចាំទីគេក្លាប់កាប់ងាខ្សែការពារក្លាប់កាប់ជែកណែមួយជើងអូអាឡៃរបស់យើងបើដោយសារតែ Brighton ជាមួយនឹង West Ham កន្លងទៅយើងបាន live page ផ្សេងហើយទៅ slow មែនតើចាំមើលវាមកវិញអត់វាមិនដែរឡើយslow យ៉ាងនេះចប់ហើយ Telegram វាល្មិចទេអត់យល់ Gomez ចាក់ខាងលើទប់បាយបញ្ជូនមកឲ្យមីនតេសុទ្ធឆ្វេងអូ you sucking hell សាក់នឹងបើកហាន់រូប you
fucking hey you smart boy អូណែមកជើងនេះលាក់ខាងក្រោមរត់ដេញបាល់ទៅពី West Ham ទៅ West Ham ទៅមួយបញ្ជូនមកឲ្យបូវ៉ាCharlotte Bowen បើកការមកទៅលើក្រុមម្ចាស់ផ្ទះបាទ Brighton បាទ1-0 បាទនៅនាទីទី73អូពិតជាមិនណយទេមកជើងរបស់បាទខ្សែប្រយុទ្ធនៅខាងលើណែបាទ Bowen នេះគឺសុទ្ធអែមហួស Bowen មកនឹងឲ្យស្រែកវិញវាឈឺមកកើតមិញទឹកសិនទឹកញ៉ាំទឹកក្តៅខ្ញុំញ៉ាំទឹកត្រជាក់ខូចពុំកហើយធ្វើដូចអ្នកចម្រៀងអញ្ចឹងប្រឹងឡើងយើងញ៉ាំទឹកក្តៅបានណែមកជើងនេះចាំមើលនេះយើងទៅទស្សនាត្រង់ចំណុចនេះទាំងអស់គ្នាណាណែយើងទៅមើលការគ្រប់គ្រងបាល់ឬមកកំផ្លាត់ទៀតពីខាងក្រុមបាល់ទប់ Brighton West Ham គេហ្វាំងចុះមកឡើងណែនៅសល់មកចុងក្រោយ Bowen នេះគឺសុទ្ធទម្លុះអ្នកចាំទីរបស់ក្រុមបាល់ទប់ Brighton ភាគរយមានតែ30%ណាសុទ្ធចូលអត់ដល់ស្លាយសុទ្ធនឹងបាទអត់មុំតូចមែនទេអ្វីក៏ដោយវាមិនអាចកើតឡើងទេដរាបណាតែបាល់នេះកើតឡើងនោះតែយើងមើលមិនឃើញទេពេលខ្លះយើងគិតថាបាល់ទូចពេកយើងមើលគិតថាមិនចូលតែចុងទៅគឺចូលតទៅបានអាស៊ីពីអង់គ្លេសដូចគ្នាចប់យឺគ្រូមកគេសប្បាយគេធ្វើយេបែនពេកឲ្យតែអាថាច្បាស់មិនដែរមើលគ្រូទេអើយមួយស្មាអួយមកតទៀតจริงๆแล้วចាក់ខ្លួនចាំខ្ញុំថាពីវិញចាក់ខ្លួនឆៃឥឡូវយើងនិយាយខ្លីនិយាយទៅ no បានទេកើតទេបងកើត no កើតគ្រូនេះគឺឈ្មោះ Fabian គេFabian Hosler អាណាចានិយាយឲ្យច្បាស់អត់មានលេខសើច Hosler មិនឈ្មោះអញ្ចឹងហ៎ស្មារតីខុសទៀតឥឡូវនិយាយច្បាស់មក Fabian Hosler Zeller នៅទីវ៉ាសាមទៅរកកងជំនួយណាកងជំនួយរកគ្នាជួយគេមកសុទ្ធស្ដាំប៉ាទៅចាញ់ដូចគ្នាកូនអើយបើខោលំវាសុនហើយសួរអត់ចូលតែខាងលើទប់បាល់មួយ control បាល់អែមទេណាកន្លងកលរបស់ Brighton គៀជោមហ្វាំងអែមសុទ្ធមកអត់ចូលទៀតចូលមកក៏សុទ្ធអែមណានេះកន្លងកលឆាំម៉ាឡាពូសបាកូស្ទូកាឡាដល់តម្លាក់ខាងក្រងចូលបញ្ជូនមកឆាំម៉ាឡាពូកូស្ទូឡាតម្លាក់លើកតែបាក់បាល់ឡើងទៅខាងលើអាយយោបុកដល់ហើយទៅវិញហើយជប់រងមកបន្តចេញពីបាទ Brighton លើកមកសាយទីចុះក្នុងតំបន់គ្រោះថ្នាក់បាញ់រកគិតមកជើងថែមទៀតជួយបានមានអ្នកចាំទៀតទៅណាអត់តែតទៅសុំមកជើងទៀតចូលរ៉ូតឺ go រ៉ូតឺណែស្មើមែនលោកអើយ over ទៅមានសង្ឃឹមចឹង over ពួក Brighton បុកខ្លាំងទីបំផុតបាទ router អាចធ្វើបានហើយបាទខ្សែ router ណាមិន over មិនស្បៃមិនយូរណាស់ទេខ្ញុំកុំឲ្យ over ចប់នេះយើងមកមើលការកាប់ចានមកហើយក៏តម្លាក់ចេញពី Van Hake សុទ្ធមកជើងពីបាទ router ល្អមែនតើរៀងហ្នឹងពូហើយកុំសិនណាពូអត់មកមិនបបយើងក៏សួរដែរបងរៀងហ្នឹងគេ live មកសុទ្ធមកជើងនេះគឺទម្លុះសំណាញ់អីយ៉ាស៊ីកា checking goal possible អូបាល់នេះដៃនេះយើងទៅមើលការដាក់អក្សរអង់គ្លេសនេះគឺ checking goal possible មិនមែនជា possibility ទេគឺ possible handball possible handball មកពី possibility ហ្នឹងអាបាទអត់មាន possibility មានពី possible មកណា possibility គឺជាភាគរយដែលវាអាចទៅរួចហ្នឹងហើយតែគឺជាភាគរយដែលវាអាច handball ខ្ញុំចង់ថាខ្ញុំយល់ហើយក៏ប៉ុន្តែកន្លែងនេះគេទៅ say possible មិនមែនអានចេញ possibility ទេសារគេទៅ say BLE ខ្ញុំអានចេះហើយខ្ញុំដឹងថាហ្នឹងគឺ possibility វាដឹងឲ្យយល់ហើយ
ឥឡូវ possibility គេអត់ដឹងអញ្ចឹងនិយាយមកវិញបង អូខេឲ្យហើយ មិន possible ឲ្យអី ទីត្រឡប់ត្រឡឹងមិនមែន possibility អាពាក្យ possibility ក៏និយាយអត់ត្រូវផង style ទៅចេញ possibility ចុះបើដល់វាដាក់ possible ខ្ញុំអានអង់គ្លេសមុនហ្នឹង possible ផ្សេងអត់មាន possibility ទេគឺ possibility ចូល line ជួនេះ line អត់ទេ អត់ឡាយទេបងប្រុសស្វាឌៀមសវណ្ណ